បាទសូមគោរពនឹងជំរាបសួរត្រូលពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានបព័រមីនៅក្នុងបណ្ដាញសង្គម YouTube ជីទីមេត្រីនៅក្នុងវិលីខណៈនេះដៃស្មារតីយល់នៅអត្តបទព្រមៀនថ្មីមិត្តទៀតហើយដែលមានចំណងជើងថាបាត់ពីសលបៈឆឹងតាមប៉ាត់ឌៀបស្រីរត់សំងំធ្វើរឿងមួយនេះសោះតែមុននឹងឈានចូលត្រោខ្លឹមសារនៃអត្តបទខាងក្រោមសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe ផ្លាច់នេះជាម្នាក់មួយដើម្បីទទួលបានពរមៀនថ្មីថ្មីចម្រៀងរอตថ្ងៃជាការพัฒนาបើកើតមកដល់ពេលនេះមានរយៈពេលប្រមាណជាង20ឆ្នាំហើយដែលអ្នកគាំទ្រមិនសូវឃើញវត្តមានតារាចម្រៀងឌៀបស្រីរอตអ្នកនាងឌៀបស្រីរอตមិនត្រឹមតែជាតារាចម្រៀងនៅបីការពីអំឡុងចុងឆ្នាំ1990ដល់ដើមឆ្នាំ2000ទេប៉ុន្តែអ្នកនាងក៏ជាពិធីការិនីមួយរូបក្នុងកម្មវិធីកំសាន្តនានាប្រចាំស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ5ផងដែរ ជាសែងអោះបាទរយៈកាលជាច្រើនឆ្នាំមកនេះតារាចម្រៀងល្បីល្បាញចុងឆ្នាំ1990រហូតមកដល់ឆ្នាំ2000អ្នកនាងឌៀបស្រីរតបានបនសាទខ្លួនចេញឆ្ងាយពីសិល្បៈពីឆាកดนตรีធ្វើឲ្យអ្នកគ្រប់តនិយមគប់トสเตอร์តែផ្លេចមករបស់អ្នកនាងបាត់ទៅហើយស្របពេលជាមួយមិនសើមានមកបាទលឺសង្វៀនសិល្បៈរបស់អ្នកនាងឌៀបស្រីរតនេះ បាទតាមប្រពភ Facebook បាទមួយបានទំនីអដឹងទៀតថាសត្វថ្ងៃនេះអ្នកនាងឌៀបស្រីរត្ននឹងនៅតែបន្តអាជីពជាអ្នកសិល្បៈដដាលក្រននឹងសើប្រឡូកខ្លាំងដូចមុនតេតតនឹងរឿងរ៉ាវនេះដែរអ្នកនាងឌៀបស្រីរត្នផ្ទាល់បានធ្វើប័តសម្ភារជាមួយសារព័ត៌មានមួយកាលពីរកន្លងតើនោះបានទទួលស្គាល់ថាខ្លួននៅតែចាប់អាជីពសិល្បៈនិងច្រៀងនៅតាមកម្មវិធីផ្សេងផ្សេងជាធម្មតា ដែលខ្លួនមិនបានចောက်អាជីពនោះទេទាំងស្រុងឡើយប៉ុន្តែគ្រាន់តែមិនសូវចំណាយពេលទាំងស្រុងពីអាជីពនោះដែរដោយលក្ខការប្រឡងសិល្បៈមិនសូវជាពេញដៃពេញជើងនេះដែរបើតាមការឲ្យដឹងពី Facebook នោះថាអ្នកនាងបានយកពេលនោះទៅមើលការងារក្នុងក្រមហ៊ុនធัวខ្លួនគឺក្រុមហ៊ុនផលិតឆាតបាទនិយាយពីរូបសម្រស់វិញបាទតោះបីមានវ័យប្រមាណជាង40ឆ្នាំទៅហើយក្ដី ប៉ុន្តែអ្នកនាងឌៀបស្រីរ័ត្នមើលតើហាក់មិនសើមានភាពប្រែប្រួលសម្រាប់ប៉ុន្មានឡាយបូលគឺអ្នកនាងនៅតែមានភាពស្រស់ស្អាតនិងតេកទាញមួយបែបថ្មីទៀតគួរឲ្យដឹងដែរថាអ្នកនាងឌៀបស្រីរ័ត្នគឺជាតារាចម្រៀងដ៏ល្បីលំដែងក្នុងទសវត្សរ៍90ដល់2000ដែលត្រូវបានគេចាត់តុកជាតារាយេយេម្នាក់នឹងនិយមច្រៀងបទញាក់កន្ត្រាក់អារម្មណ៍ពិសេសគឺអាចច្រៀងជាបទភាសាអង់គ្លេស បានយ៉ាងល្អនឹងឆ្លងស្ទើរជាពិធីករណីជប៉ុនប្រ ස បនៅស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ5និងប៉ុស្តិ៍លេខ9ផងដែរបអង្ចឹងសម្រាប់អត្ថបទប្រមាននេះក៏មានតែបងជាមាតសូមអរគុណនិងសូមគោរពលា